អាចារ្យស្រ័យបាទ15-13អញ្ចឹងកម្ពុជាទាំងប្រុសទាំងនារីយកតែពីប្រកួតជាប់គ្នានេះគឺប្រចាំក្រុមជម្រើសជាតិថៃទាំងពីវិញ្ញាសាតែម្ដងបើឡើយយើងទស្សនាការប្រកួតរបស់ក្រុមបុរសបាទម៉ាឡេស៊ីនិងឥណ្ឌូនេស៊ីវិញម្ដង ការប្រកួតចាប់ផ្ដើមរកពីបន្ទុកត្រង់នេះມັນបានសម្រាប់ទេកាលាករម៉ាឡេស៊ីឆាបយកបាល់បានបន្តចេញមកក្រៅបញ្ជូនបាត់បាយដល់នេះມັນបានសម្រាប់តែមានអ្នកចង់ណាទៅយកបាល់អីអាក្រឡាប់មួយបាត់ទៅហើយបាត់ទីយឹមលេងបន្តមកបោះទៅមកក្រៅសិនដល់នេះបាទងើបពន្រួចបាត់ទៅការជួយបាត់លើកបាត់ពីមិត្តរួមក្រុមសិនហើយក៏បន្តលេងទៀត ជូនមួយមួយសិនពីឥណ្ឌូនេស៊ីបាក់ពេញចិត្តតែម្ដងមកជាប់កៅអីគ្នាត្រង់នេះបោះបញ្ចូលបន្តបានសម្រេចចេញមកក្រៅរង្វង់សិនពីក្រុមម៉ាឡេស៊ីបញ្ជូននៅរូបក្រុមឆាបយកទៅនេះបោះយកពីបន្ទុកតែមិនបានសម្រេចប៉ះជាមួយនឹងរៀនឥណ្ឌូនេស៊ីវិញម្ដងបាក់ពេញមកបុកទីអស់ចំហមកចេញការបញ្ជូននេះពិបាកតែយ៉ាងណាក៏ខ្ញុំជឿថាក៏បោះបញ្ចូលបន្តតាមនេះ มันบานสบายเจ้าที่ในเรื่องอะไรนะมันยังกันแล้วบ่าฟรีโตรสำหรับกรมอินโดนีเซียที่ในตรงนี้มันบ่าเป็นโจกันตรอกตรงนี้มันบานสบายเจ้าบ่า ភាសាគាត់ប្រើប្រាស់រទេះផងបាទត្រូវចាប់កាន់បាល់ផងថានេះហើយយើងមើលឃើញពីគុណភាពក៏ដូចជាសមត្ថភាពខ្ពស់របស់គាត់ក្នុងការកាន់បាល់បាទបាល់បាស្គីតគាត់កាន់ដៃតែមួយចម្រៀងទេបាទអញ្ចឹងយើងគាត់ឃើញកាន់បាល់ផ្ទះកាន់បាល់ទាត់អីបាទធំល្មមល្មមបាល់លេខ5នេះយើងកាន់ជាប់តែបាល់មកនេះគឺធ្ងន់ហើយធំវាបណ្ដាលគាត់ប្រើដៃតែមួយទេបាទចាប់ដោតពីលើទៅម្ដងហើយតែនេះគឺជា សមត្ថភាពបាទពិសេសរៀងៗខ្លួនបាទទៅលើជំនាញរបស់កីឡាករនីមួយៗអូប្រសិនបាទអីយ៉ាបោះពីបន្ទុកត្រង់នេះអេឡអមែនទេមកកោវាបាទអំបាញ់មិញនេះគឺបាទបោះសន្ទូចរងភ្នំតែម្ដងបាទមានស្លូមអូឡអមើលដល់មិញមិញបាទលើពីទៅនឹងមួយបាទដូចនេះងប់មកវិញដល់ពីការ បងប្អូនចូលកន្ត្រងបាទដៃជួយអីអាត្រង់នេះគួរដែរហើយបាទហ្វីតរូឬក៏យ៉ាងណាបាទយើងឃើញកីឡាជុំពីការតែយើងឃើញជីរទេសនេះបាទរទេសនេះមិនមែនជារទេសបាទដូចរទេសបងប្អូនក៏ឃើញបាទរទេសរុញអ្នកជំនួយនៅទីពេទ្យរទេសធម្មតាទេបាទរទេសនោះធ្ងន់ធ្ងន់ណាអញ្ចឹងរទេសនេះគឺរទេសសម្រាប់កីឡាយើងមើលកង់មកគាត់ដល់កង់បាទមានកង់ស្ទ្រេត ហើយមានកូនកង់បាទជួយវិលជុំវិញទាំងខាងណាបង្វិលខ្លួនម្ដងគាត់ចាប់បង្វិលខ្លួននេះមកអែមកស្រួលហើយក៏ត្រូវការស្រាលដែរបាទអញ្ចឹងខុសពីរទេសដែលប្រើប្រាស់នៅតាមបាទពីពេទ្យទៅរុញមិនចាស់ឬក៏អ្នកជំនាញអាចដូចគ្នាទេបាទអញ្ចឹងទីយល់ឡើងយកអីរទេសនឹងទៅរុញប្រកួតទៅរួចមួយគេទេបាទអញ្ចឹងការចំណាយទៅលើសម្ភារៈឧបករណ៍នេះក៏ច្រើនណាស់ដែរបាទ នេះយើងមិនទាន់និយាយអំពីកីឡាតាក់ពលកម្មផងដែលបងប្អូនបានឃើញជើងកីឡាករមួយចំនួនដែលដូចជាប្រទេសដែកមួយបាទកោបបត់ហ្នឹងសម្រាប់គាត់ពាក់រត់ហ្នឹងបាទបន្តនេះគឺជាការសុទ្ធលើបន្ទុកសិនរបស់មនុស្សនេះរបស់3ទូនឹងមួយបងប្អូនបានឃើញចានិយាយជើងរបស់គាត់ដូចមានប្រទេសមកសម្លឹកហ្នឹងបាទវាបត់បាទដូចជារៀងអសរ C តម្លៃទៀតក៏3,000 បាទ2,000 ដុល្លារដែរហើយបើយកកាន់តែល្អដែលមានអេឡាស្ទិកល្អដែលមានរំញោចល្អដែលមានបាទទៀតបត់បាទស្វិតទន់ល្អហើយស្រាលនោះក៏តម្លៃដល់ទុកជុំម៉ឺនក៏មានដែរអញ្ចឹងមិនងាយទេបាទសម្រាប់កីឡាជុំពីការនេះយើងឃើញបែបនេះមែនតែសម្ភារៈបាទខ្សែឯកាដែលត្រូវទ្រទ្រង់នេះក៏មិនធម្មតាដែរ ដូចជាកីឡាប្រណាំងរទេសជាដើមអញ្ចឹងបងប្អូនគ្រប់ជិះកង់ហើយលេងកង់លេងអីហ្នឹងដឹងហើយបើកង់មានដល់ទៅ10,000-20,000 ដុល្លារអត់រទេសរុញរទេសប្រណាំងក៏ដូចគ្នាបាទសម្រាប់បងប្អូនជួនពីការមានដល់តម្លៃ10,000 ដុល្លារ
បាទតាំងនេះគឺជាការបោះ free throw មួយបានយ៉ាងល្អពីកីឡាកររបស់ម៉ាឡេស៊ីតាមពីក្រោយ2ទល់នឹង3បោះបញ្ចូលអត់បានសម្រាប់ទេរីបាល់តាំងនេះកីឡាករម៉ាឡេស៊ីដណ្ដើមមកបានបាទពលខ្លួនមកជុំអត់ថយដើម្បីបិទបាទប៉ុន្តែមិនបានសម្រាប់ទេតែការបោះតាំងនេះបាទសល់រីបោដបញ្ជូនឲ្យមករុករំបញ្ជូនមកតមកលេខ11ហើយក៏បោះបញ្ចូលកន្ត្រកត្រង់នេះបានសម្រាប់តាមស្មារតី3ទល់នឹង3អជាការនេះក៏សូមថ្លែងអរគុណដល់ដៃគូសហការបឋមរបស់យើងអរគុណដល់ Gainsburg បាទស្រាប់ពី Gainsburg ផ្លូវដែរអ្នកជំនាញអាល្លឺម៉ង់ជួយឆ្លងសម្រាប់ពិភពលោកបាទមួយបន្ទុកនាំមកតាមយុទ្ធសាស្ត្រពីឥណ្ឌូនេស៊ីអរគុណដល់ Boostrong Boostrong Power Plus I want to win Lingila ញ៉ាំ Boostrong អរគុណជាបន្តដល់លៀបមហាសម្បត្តិ Lotto បាទលៀបមហាសម្បត្តិ Lotto 100 រៀលសំណាងពិតពិតក្នុងដៃអ្នកបាទឆាបត្រង់នេះដល់កីឡាករឥណ្ឌូនេស៊ីអីបាទមកពីក្រោយយ៉ាងណាដែរបាទបណ្ដើមយកបាល់បាទយ៉ាងណាដល់បាល់ទីនេះឬក៏យ៉ាងណាពីព្រោះអ៊ីតាលីណាចាប់ផ្លាស់ប្ដូរកីឡាករចំនួន2រូបសម្រាប់ឥណ្ឌូនេស៊ីសម្រាប់ម៉ាឡេស៊ីក្រោយតែបន្ទុកវិញនេះគឺឥណ្ឌូនេស៊ីនៅមក4ទល់នឹង3ទទួលបាន free throw មួយសម្រាប់ឥណ្ឌូនេស៊ីអរគុណជាបន្តដល់បាទខេមបូឌៀមរូបរាងប្រណិតរសជាតិឆ្ងាញ់អស្ចារ្យគណរ៉េបពេជ្រប្រើកម្លាំងវើកបង្កើនធម៌គុណឥតឈប់ឈរអពុនដល់គ្រុឌមានបាទអបសតោស្រាប់ពីគ្រុឌឆ្នាំនេះមានទីមកសូសានវត្តឆ្នាំ2022ពីទីក្រុងប្រិចសែលប្រទេសបែលហ្សិកអពុនដល់គ្រុឌអេនជីទទួលយកធម៌ពុជាមួយពេជ្រប្រើកម្លាំងគ្រុឌនិងគ្រុឌអៃម៉ាឡេស៊ីចេញបាល់បាទចលនារៀងខ្លួនជ្រែកបាទមានការពាំងមួយរកកីឡាករម៉ាឡេស៊ីចូលទៅទៀតទេប៉ុន្តែបាទសុទ្ធតែម្ដងបាទអញ្ចឹងមើលទៅតែបញ្ជូនមិនកើតដោយសារគេបាទម៉ាក់បាទគៀកជាមួយនឹងមិត្តរួមក្រុមរបស់ខ្លួនហើយក៏បាទសម្រាប់សុទ្ធអីអាត្រង់នេះគឺជាប់ដៃរបស់ឥណ្ឌូនេស៊ីសុទ្ធងាយងាយបានសម្រាប់ទេអត់សម្រាប់ទេបាទរីបាល់មកវិញជះមួយឲ្យមិត្តរួមក្រុមបោះទៅកីឡាករលេខ8បាទបាទត្រង់នេះប៉ះដៃឬក៏យ៉ាងណា free throw អូអត់ទេនឹងបងប្អូនដល់គ្នាបាទដោយតែយើងបានជ្រាបបាទ Paragame ក៏ជាព្រឹត្តិការណ៍រធំមួយដែរបន្ទាប់ពីព្រឹត្តិការណ៍កីឡា SEA Game ដែលយើងបានដឹងគឺ SEA Game សម្រាប់បងប្អូនជំនាញកាយសម្បទាគ្រប់គ្រាន់ចំណែកឯ Paragame សម្រាប់បងប្អូនដែលជាជនមានពិការភាពតែយ៉ាងណាក៏ដោយនេះគឺជាសក្ខីភាពបង្ហាញអំពីភាពស្មើគ្នាអំពីសមត្ថភាពរបស់បងប្អូនជនមានពិការភាពដែលមានអាចបាទធ្វើការប្រកួតកីឡាទៅតាមជំនាញនីមួយៗរបស់ខ្លួនបានក៏ដូចជាដណ្ដើមយកមេដាយដើម្បីបាននាំមកនៃកិត្តិយសបាទក៏ដូចជាកិត្តិនាមជួនជាតិមាតុភូមិដូចបងប្អូនដែលមានកាយសម្បទាគ្រប់គ្រាន់ផងដែរបាទនេះមានការសម្រាបាទ technical time out មានក្រុមទី2បាទអញ្ចឹងគាត់មានមួយក្រុមមាន5នាក់ចូលលេង3នាក់ទល់នឹង3នាក់នៅសល់កីឡាករបំរុង2រូបខាងក្រោយបាទនេះក៏ជាផ្នែកដ៏សំខាន់ដែរមន្ត្រីបច្ចេកទេសបាទបងប្អូនបាទអ្នកស្ម័គ្រចិត្តក៏ដូចជាបាទគ្រប់ផ្នែកពាក់ព័ន្ធទាំងអស់សូម្បីតែបងប្អូនខាងផ្នែកអនាម័យបរិស្ថានក៏ជាផ្នែកមួយនៃការលើកនៅមុខមាត់ក៏ដូចជាផ្នែកមួយនៃការជំរុញឲ្យកម្ពុជាឈពទៅរកជាជោគជ័យក្នុងការធ្វើជាម្ចាស់ផ្ទះជាប្រវត្តិសាស្ត្រ SEA Games និងអាស៊ានប៉ារ៉ាហ្គេមផងដែរម៉ាឡេស៊ីព្យាយាមលេងលឿនលឿនឆាបហើយក៏បោះបញ្ចូលកន្ត្រកតែមិនបានសម្រេចទេឥណ្ឌូនេស៊ីបញ្ជូនបាល់តាមនេះ intercept អត់បានសម្រេចតែត្រង់នេះ steal the ball ហើយក៏អត់ព្យាយាមបាទបោះបញ្ជូនមានកីឡាករមួយរូបគឺអ្នកកីឡាករឥណ្ឌូនេស៊ីបានដួលនៅក្នុងទីលានរបស់មិញមិញបញ្ញាកណ្ដាលផ្ដល់បាល់ទីនេះបាល់បានទៅម៉ាឡេស៊ីបាទសុខប្រមាណសម្រាប់ទេតែត្រង់នេះក៏បានឡងបាទជាប់ដៃរបស់ក្រុមម៉ាឡេស៊ីវិញដែរពីបន្ទុកត្រង់នេះបានយ៉ាងល្អនាំមុខវិញម្ដងបន្ទាប់ពីកៀងបន្ទុកអស់រយៈពេលធំបាទ4ទៅនឹង4វាឃើញថាម៉ាឡេស៊ីពេលនេះបាននាំមុខហើយដោយការបោះបញ្ចូលកន្ត្រក2បន្ទុកយ៉ាងល្អពីកីឡាករបាទលេខ5 4
ពីបន្ទុកទៀតប្រហែលជាកីឡាករឥណ្ឌូនេស៊ីឆាប់ជាបានបានក្នុងនេះគៀងមួយសិនកុំឲ្យកីឡាករកម្ពុជាលេងចេញទៅដណ្ដើមបាល់បញ្ជូនទៅលេងអីយ៉ាបាល់នេះខ្ញុំវិញប៉ុន្តែມັນបាញ់ហារកបានមួយបញ្ជូនទៅឡប់មកវិញ5-0និង 6បាល់លេងលឿនក្រុមទី2នេះបាទឥឡូវបញ្ជូនទៅកញ្ញាអត់បញ្ជូនទេបាទសុខគុណឯងតែມັນបានសម្រេចបាទលូកយកបាល់នេះគប់ចេញមកក្រៅសិនបញ្ជូនទៅឡប់មកវិញណែបាទបានសម្រេចមួយគឺគៀងរារាំងមិ
ហើយក៏សុទ្ធយកតែម្ដងតាំងនេះមួយពិន្ទុបន្ថែមទៀតប្រាំពីរទល់នឹងប្រាំបាទត្រង់នេះគឺបានបាល់ហើយក៏ព្យាយាមពេងដែរមិនឲ្យកីឡាករបស់ដូនីហ្គាត់អាចបាទចេញទៅក្រៅបានងាយទេមកព្យាយាមប្រើល្បឿនរបស់ខ្លួនតាមតែមិនបានសម្រេចទេបាទចឹងហើយបាទពីនេះនៃការបញ្ជាប្រទេសរបស់ពួកគាត់គឺល្អមែនទែនច្បាស់ច្បាស់បាទកាប្រើនៅបាទភាពវៃឆ្លាតកម្លាំងនៅដូចជាការគិតនិងបាទសកម្មភាពជាច្រើននៅក្នុងពេលតែមួយបាទនេះឃើញហ
Indonesia bercun clay, bah cium luk, bah on awi terdah mana, okay, so tadi tahun ini, oh cuma mentek, tak yang bal bal main, bah acer lagi, bal rebound, kami cun tadi, bah peang cut dah gelakor bah Malaysia terhai, bagaimana dengan aku Bali, bah gelakor Malaysia cun kirai, dari kau yang, bah pak gelakor Malaysia, bah bal bal mak Indonesia, bah. เลยปีประตูเตะแน่บาผมว่าคลุนกึดบานอย่างอ้ออย่างมือโอ้ยดักอ้อนะมาตายนี่พอดมันตึ๊กโอ้ยมาพึ่งงะมันแมนได้บาหมอกไปโจกระตรอกในแต่บานอ้อสำหรับกีฬาคอนโดนีเซียมาตามปีกรอยตรงนี้มาเลเซียไอ้ยะบาทีมรุ่นยุโรปยังเช่นกีฬาแต่ปีประตูตรงนี้ก็มันบานสมัยได้บาเกล้าก็เลยประมาณปีทีมจะได้มาไอ้ยะดูเช่นนี้มันจูนมากรอยบอกกีฬาคอนโดนีเซียเช่นกีฬาประตูนี้เป็นนี่คือมาเลเซียประมาณใบอันโดนีเซียพรัม Lang pramui bentuk hai, nasal bayi di pram bayi di niti tiet, namun mencop maka perkut. ตีเลียนไว้ทำไมเตรียมประกวดบรรทออสำหรับกรงจังปีประตูบรรทออันดับเชียงไงประมาณเต้แต่มาเลเซียมาบ้านนอมมกมุนมาออสเตรเลียตีมาใครได้ดูนี่สิจูนตรงนี้มาเชียงเปียงเราโจขนมงี้เต้บอมาโจกันตลอดตอนนี้มันบ้านสำหรับยี่บอลมาเลเซียประตูบ้านเชียงมาใครรู้บ้างสินมาชาบมวยพวกเราส่วนดริฟต์มาจุ่มไปก่อนมาดริฟต์ไปดิสปินนิ่งมาสปินนิ่งวีลแชร์มาอะไร มาลุ้นในกิจใจมวยมาโดกระลาโกสันมาไอเชนกระไรสันมาอยากมาเลือกเนี้ยบ่ะหลังบูนไอมาเลือกรุ่นเชนพอดไอมาลีนต่อเงินดาวมาต่อกระลาโกมาเมลีซีในแชมป์บอกไอกระลาโกอันโดนีซีบอกมุ้ยก็ชื่อเยี่ยมมาโจ้ตัดเทียมเลยมั้งบางชื่อตอนนี้มาตัวมาโอเตมาบ้านไปมาเลซีกันแล้ว Bah Malaysia, bah Sengai, kah buat pun mencun, ati nyek ceran deh. Bah awi kelay kelay, bah supi jengai jadi dong tahun ni menban sampai deh. Tapi kelakuan Malaysia pi ni elon nai tetul bal mencun, beli bantai kaya jadi ni ati ban sampai deh rebound. Kelakuan Indonesia bahaya merungkrum. Mencun dalam waktu pasti kecil.
và xong chung đuôi bằng tích cho mình ngược lang huynh và chân mơ tên ấy cứ chung kè cốt cứ chạy chuộc và ra và sit bell và xài lũ bạc và chuộc làm nó chân còn các bạn ngược và ngược cho tầm nhìn chui và để chui phải sau là bây ngược một cái quỳ không ra với bán và to ca và chua tiệt ไอ้อย่างนั้นเลยรีบาวด์ยกมันบานเดียวกับลิเวอร์พูลเอาบอลเลยสิยานาก็ได้เป็นเลียร์ในซอลตั้งแต่ปีนี่ปีเชียงที่เตะตำหนกดอกบอลกับบอลโดนเอซี ดูนี่สิทีมเชร์เป็นจูนมาเก็ตมาเขาแป้งอะไรเตือนอะไรได้อย่างตรงนี้มีนักกะบอกได้พดบักคลังไปกีฬาก็มือรูปเทียบแบบชีวิตมาปลาเบื่อนบอกล้วนโฮตอบอกบอกแบบบอดในจุ่มวิญญาณมาอาจจะมวยเพียงได้ก็ส่งแซมนักคนใบคู่สากาวมาทำมายื่นเอาคนดาวกรุ๊ปเอเนจีออกโอซาโต้ที่จะเป็นกำลังกรุ๊ปหนึ่งที่จะเป็นกำลังกรุ๊ปไอซ์ตัวมันเป็นวันไม่ได้มีพิการมาทีมมองสุดชนะวัดชนะ ปีปอนมาพิบัยอากุนดาวครุฑเบียบาริกเลียงอปอซาโตอากุนเนียกรมพลวัฒนาบรูเวอรี่มีเจ้าอุปถัมภ์พลอยก้าวหนึ่งดักบุกในพิเศษของสตรอกตึกประกอบในเอเซียนปารายเงินเลยที่ดับฟรีที่อากุนเนียนำไปกัมพูชีเวลารุกน้องสัมผัสเวลานอนบนเลยสมุดตะเพียบหนึ่งเพียบสบายเอริกรีอากุนดาวเวิร์กบาริกเจ้าเปิดกำลังเวิร์กเหมือนการทำบุกอัดฉกโฉอากุนดาวเคมบูดีเบียสไลท์โฟออกกัมพูชีจมูกกัมพูชี อากุนดาเลียบฮาสมัตโลโต้สบายชินยากอคโคโงอับชีกระดมลาเพียบชนะรางวัลรอสไงสูเล็กงี้ชนะอากุนดาบูสตรองบูสตรองพาวเพลสกระพุกทำบุกปลุกกระพุกจุนเนะกรุ๊ปดมเนาะเมียนเอาจิรุชนะอรหุตดมเนาะจงกรายอากุนดาเกนส์เบิร์กสระบีพลัดอากุนดาเพียบกองเรดปีพุกโลกกับพลัดดาวอยู่ท่อที่ดามไปอัลมอนกับพลัดประกันจบตามฉบับบรรทุกในสระบีอัลมอนกรุ๊ปดมเนาะในสระบีเกนส์เบิร์กผู้เป็นนายจงงูและคอตรักคู่ในฉลองการกับเป็นทุนเตยและล้อนจงงูพรำรอยดอง มาจังไงดีว่าไงสกว่าไฟเดย์ไนท์มอมมามองโอนยังมาโจจัดมวยนะไอ้มาคลาสเตอร์ไอ้มาไงสกไอ้มาไงใส่ยังชุดสมระมาคอมเพล็กซ์ฟอร์มโตตุสนามาคอมเดลากอมาจุนมีการเพียบจุนรุ่ยชิดกัมพูชียื่นได้มาประกวดพิจัยมาไงใส่คือชุดที่บาดเจ็บเลยการหายไปเมื่อในประติการเกล้าอาเซียนปารายเกมไอ้มาตอนนี้คือจิกาปาถึงเกิดขึ้นเนี่ยไป ที่ยิงบางเงือบตะครุนไอ้เนี่ยมั้งบางแล้วก็ส่งบาดเต่ามวยสั้นแบบบานตรมบาดจับไตเป็นไงตระการเต่ามีเจ็บบ้างแล้วก็ดอกบิดเลยดอกมวยนี่คือมีพุงนี่นะครับมาแล้วไปเจนมาลื่นๆแล้วก็มาดีที่ไปเชียร์เตะกีบานอ๋อมาตายมาในเกมฟรีกีฬาก็เล็กไซส์สปีดที่เป็นคือ บาตัวเชียบาเจ้าหน้าเต้าพูดกระไดบาตายกับบอกไปโยกกระตรอกแหลกหน้าแอนคลองบาเงยบอกนี่คือเพื่อบานอ๋อให้ก็บาช่วยรบบรรทุกอัครมคันโดนีซีมาเนี่ยชาติอะไรเอาไปเรียนภาษามวยที่ดับวินิตีเชียงบาตายไปได้สำคัญบรรทุกเมียนกุมเลียตรำแต่มวยบรรทุกแต่ปนกมาเลซีกับบนแต่นกบุกปรับใบเตือนหนึ่งปรับปีอันนี้ไอ้โดนีซีกิบชียุคลังเป็นเด่นนำไปตามเสมอ ดาวมาตรงนี้บางกีฬาก็เลยดับมวยจีนชาบบางมหามัดอาทิตย์มหามัดอาทิตย์จีนปีประตูระบาดไว้แต่สุดบรรเทมบางนมมุกมวยประตูบรรเทมเดียดบางคือกีฬาก็เลยดับมวยบางมหามัดอาทิตย์ซากเรียบางนี้บางคือกีฬาก็เลยดับมวยบางนมมุกประมุ่นตอนนั้นประมัย
kah nih kah kam semaj terbang Indonesia free trade ban somrat roni macong mau ngai oh bat bah ini bah untuk di free trade hai kok ban balkan neng day tiet sebab Indonesia mah saya sebelum ini tu jam kray mah semaj kini overtime dan aban free betul mon Indonesia ឥឡូវនេះបាទកឡាករដែលចំណាំតែសុខបាត់ផ្ងាក់ផ្ងាក់គាត់សុខបញ្ចូលទីបានតែត្រង់នេះគឺបញ្ជូនទៅបាទមិត្តរួមក្រុមមិនឲ្យទទួលបាននេះអញ្ញាណដល់ទម្លាក់បាល់ឲ្យលេងបន្តត្រង់នេះអើយពុកបាល់គឺមកជុំទីកឡាករលេងដល់ 4 បាទតំណងនឹងខែមកហើយគ្រូនេះបាទល្អមើលបាទប្រទីបតុងគ្នាបាទលេងបញ្ជូនបាទច្រែកអាទិបសាការីបញ្ជូនមករំក្រុមដល់នេះអត់បានសម្រេចទេបាទចេញមកក្រៅសិនកឡាករលេងដល់ 6 បាទត្រង់នេះគៀសបាទស្ទីលបាល់បាទអត់យកបាល់តែគាត់ជះបាទចេញក្រៅដែរបាទលេខ 6 អត់ដូរចេញទេបាទកឡាករឥណ្ឌូនេស៊ីអាយ៉ាតុលឡាហ្មងគឺនៅជាប់រហូតដល់ដងដូរតែមិនរួមក្រុមរបស់គេឥឡូវម៉ាឡេស៊ីកំពុងតែជិតក្រុមបាល់មួយគឺមកជុំពីកឡាករលេខ 8 បាទគឺកឡាករបាទកាបានុងម៉ាឡេ 8 Friday Yay Ping បាទសល់ប្រហែល 2 វិនាទីចុងក្រោយបាទឈានដល់ម៉ោង1ខែមកហើយបាទសម្រាប់ការប្រកួតនៅថ្ងៃនេះព្រឹកនេះអធិស្ឋ័យបាទនៅព្រឹកនេះគឺបញ្ចប់ត្រឹមគូនេះហើយ មុនឈានដល់ការប្រកួតពេលរសៀលដែលចាប់ផ្ដើមពីម៉ោង1តទៅក៏ចាប់ផ្ដើមពីក្រុមមកនារី3នាក់ទៅនៅ3នាក់មុនដែលជាការជួបគ្នារវាងក្រុមនារីឡាវបាននិងហ្វីលីពីនខណៈដែលបាទបន្ទាប់ទីគឺបាល់បងបរោះហ្វីលីពីនជួបជាមួយនឹងកម្ពុជាម្ដងចាំមានការប្រកួតច្រើនថ្ងៃនេះមុនឈានដល់ថ្ងៃស្អែកបាទដែលមានការប្រកួតមក3គុណនិង3មកដែរនៅពេលព្រឹក បាទព្រមទាំងពីរគឺស្មើគ្នានៅពេលនេះ 9 ទៅ 9 បាទ overtime មានបាន 2 ពិន្ទុមុនគឺជាអ្នកឈ្នះបាទអត់មាន 15 នាទី 2 ដងឲ្យដល់បាល់ទាត់ទេគិតលើពិន្ទុតែម្ដងបាទអញ្ចឹងប្រើ golden goal តែ golden goal នេះ 2 ពិន្ទុបាទមិនមែន 1 ពិន្ទុទេបាទ golden point បាទ ឯណាបាន 2 បន្ទុកមុនបាទនិយាយទៅណាបាន 11 មុនឈ្នះនិយាយមកសួរស្ដាប់បាទអរគុណការងារបាទបច្ចេកទេសបាល់បោះទាំងកម្ពុជាក៏ដូចជាមន្ត្រីបច្ចេកទេសជំនាញមកពីជុំវិញតំបន់អាស៊ីអាគ្នេយ៍និងប្រទេសជាច្រើនបាទបានចូលរួមបំពេញការងារនៅក្នុងការប្រកួតនេះហើយក៏ជាឱកាសក្នុងការពង្រឹងសមត្ថភាពក៏ដូចជាទទួលបានបទពិសោធន៍បន្ថែមទៀតផងដែរសម្រាប់មន្ត្រីបច្ចេកទេសបាទចៅក្រុមអាជ្ញាកណ្ដាលរបស់កម្ពុជា ព្រឹត្តិការណ៍កីឡាស៊ីហ្គេមលើកទី32បានបង្កើតភាពភ្ញាក់ផ្អើលនិងបាទការបង្ហាញពីភាពជោគជ័យជាមួយរួចស្រាប់ទៅហើយសម្រាប់កម្ពុជាឬជាការផ្សព្វផ្សាយពីកម្ពុជាមិនត្រឹមតែក្នុងតំបន់អាស៊ីអាគ្នេយ៍មិនត្រឹមតែទ្វីបអាស៊ីគឺនៅទូទាំងពិភពលោកតែម្ដងរឿងមួយដែលធ្វើឲ្យបណ្ដាញសារព័ត៌មានធំៗនៅលើពិភពលោកបានចាប់អារម្មណ៍ក៏ដូចជាបន្តផ្សព្វផ្សាយបាទមិនទាន់ឈប់នៅឡើយនោះគឺកីឡាករនីអត្តពលកម្
នៅការមិនព្រមបើចុះចាញ់មានថា never give up បាទបើទោះជារត់ដល់ទីក្រោយគេក្តីតែនាងមិនឈប់ទេមិនមានន័យថាបាទគេហៅថានៅក្នុងភាសាបច្ចេកទេសគេហៅថា DNF but did not finish បាទអញ្ចឹងមិនបោះបង់ចោលការពុតទេទោះដឹងថាខ្លួនឯងបានលេចបាទពោចគេចុងក្រោយគេក៏ដោយតែប៊ូសំណាងនៅតែបន្តបាទ
rút rô đô tì krom bằng nọ tự kliêng cả đôi chìa và xâm lê tiết đầy ọp ọ xa tô phi và nhẹ nơi khăn nông và phụ là thang chịt một đoạn đi chung hôm nay thời xâm nàng có miên xâm nàng đi chung hôm luôn này từ tù bàn cả lực tự chất nâng và đòi chú nơi và phạm quan lực tự chất và chỉ trả ơn hôm nay trong lúc và cả và ដល់នៅបាក់ប្រាក់រង្វាន់ឬជាការលើកទឹកចិត្តដល់ពុកពីសម្រាប់ថ្ងៃគេមកសម្រាប់ប្រដេកលីជោមិនសែនប៉ុន្មានបាទគេឡាក៏អាយ៉ាទូឡាព្យាយាមបាទបោះដូចកាលពីដើមការប្រកួតនៅខ្លួនធ្វើបានគឺបិទចិត្តពេកបាទមិននឹងចេញតារារួចបាទក្រវាសបាទបោះពិន្ទុចម្លងភ្នំមួយបាទចូលបាទកន្ត្រកបាញ់ល្អពីរពិន្ទុរួចបាទតែមានអាយ៉ាទូឡាជាអ្នកផ្ទាំងវិញម្ដងបោះបញ្ជូនឲ្យហ្សាការីយ៉ាហ្សាការីយ៉ារកមួយពិន្ទុដំបងបានមុ
យឃើញតែកីឡាករលេខ11នៅក្នុងបាទក្រុមទាំងពីរនេះគឺសុទ្ធតែជាកីឡាករសំខាន់ដូចគ្នាឥឡូវបោះត្រង់នេះ rebound ទៅវិញអាយ៉ាទូឡាព្យាយាមជ្រែកដណ្ដើមយកបាល់យ៉ាងណាដែរត្រង់នេះណាបាល់បានទៅម៉ាឡេស៊ីម៉ាឡេស៊ីបានរកបាន golden score បាទ golden point មួយមុនហើយសុខខ្វះតែមួយទៀតទេបោះមិនចូលទៅត្រង់ទេត្រង់នេះកីឡាកររបស់ម៉ាឡេស៊ីការប្រកួតជាផ្លូវការដោយម៉ាឡេស៊ីរកបាន2ពិន្ទុមុនបន្ទាប់ពីបាទម៉ោងបន្ថែមដោយសារតែស្មើគ្នា9ទល់នឹង9បាទការបោះរបស់កីឡាករឥណ្ឌូនេស៊ីបញ្ចូលកន្ត្រកតែមិនបានសម្រេចរីបោនត្រឡប់មកវិញអ្នកដែលធ្វើបានសម្រេចគឺកីឡាករលេខ8របស់ម៉ាឡេស៊ីតាន់ហ្វ្រីដេយេពីងបាទ11ទល់នឹង9នៅក្នុងការប្រកួតនេះបាទ